ខេត្តស្វាយរៀងបានជួយដំណឹងដល់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តស្វាយរៀងទាំងអស់ថាបច្ចុប្បន្ននេះមានអ្នករកស៊ីដើរចាក់ថ្នាំជាច្រើនគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតពីមន្ទីរសុខាភិបាលខេត្តឬពីក្រសួងសុខាភិបាលកំពុងរកស៊ីដើរចាក់ថ្នាំយ៉ាងអនាធិបតេយ្យនៅក្នុងខេត្តស្វាយរៀងលោកវេជ្ជបណ្ឌិតកែរដ្ឋាប្រធានមន្ទីរសុខាភិបាលខេត្តស្វាយរៀងបានឲ្យដឹងថាអ្នកដើរចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតទាំងនេះតែងតែលួចដើរព្យាបាលនិងចាក់ថ្នាំតាមផ្ទះដោយដាក់ថ្នាំសេរ៉ូមក្នុងថង់ឬតាមកាបូបដាក់ក្នុងកន្ត្រកឬក្រោមកែបម៉ូតូជាដើមកន្លងមកអ្នកទាំងអស់នេះតែងតែបង្កគ្រោះថ្នាក់និងស្លាប់ដល់អ្នកជំងឺជាច្រើនមន្ត្រីសុខាភិបាលសូមនាំពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅពេលដែលមានជំងឺសូមមេត្តាកុំទៅពិនិត្យព្យាបាលជាមួយអ្នករកស៊ីដែលចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតតទៅទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋងាយស្រួលចំណាំមន្ត្រីសុខាភិបាលនឹងផ្សព្វផ្សាយមកជាឈ្មោះអ្នករកស៊ីដែលចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតតាមបណ្ដាសាព័ត៌មានតាមមណ្ឌលសុខភាពនិងតាមឃុំសង្កាត់នៅក្នុងខេត្តស្វាយរៀងនាងខ្ញុំសុជាតាពីកម្មវិធី 60 Bus